ជំរាបសួរអ្នកទាំងអស់គ្នាដែលនៅទីនេះខ្ញុំគ្មានពាក្យអ្វីដែលនិយាយច្រើនទេព្រោះខ្ញុំមកពីភូមិជុំត្រាឈ្មោះជុំវិចិត្រពេលខ្ញុំមកពីផ្ទះខ្ញុំមានអារម្មណ៍ថាខ្ញុំដឹងពីជីវភាពដែលរស់នៅឃ្លាតឆ្ងាយពីឪពុកម្ដាយហើយពីឆ្ងាយពីបងប្អូនដល់មានអារម្មណ៍យ៉ាងណាហើយដល់ពេលព្រមមកនៅដល់ទីនេះគឺខ្ញុំស្គាល់ពីជីវភាពដែលរស់ឆ្ងាយពីឪពុកម្ដាយនេះការអប់រំនឹងកិច្ចការយកចិត្តចិត្តទុកដាក់ពីគ្រូហើយនឹងញាតិមិត្តរបស់គ្នាហើយនឹងអរពលានខ្ញុំចេះតាមបន្លែតាមស្បែកតាមប្រពូលទៅជាតាមស្ដាប់ពីដើមសូមអរគុណហើយសូមជម្រាបលាបាទត្រេនដេក